ទាំងអស់គ្នាហើយនេះគឺជាមនុស្សប្រចាំតកូលរបស់ខ្មែរយើងណាប្រហុកចំហុយពងទាប្រៃហើយយើងមានលក់មានអីទៅឥឡូវនេះម៉ែក្មេងខ្ញុំគាត់ធ្វើដើម្បីធ្វើយកចង្ហាន់ទៅវត្តហើយយើងមានប្រហុកមានសាច់ជ្រូកជ្រាំមានពងទាប្រៃដែលយើងរៀបចំហើយស្រាប់ហើយអ្នកទាំងអស់គ្នាឥឡូវគាត់ធ្វើការបកពងទាប្រៃអ្នកទាំងអស់គ្នាហ្នឹងហើយពងទាប្រៃហ្នឹងយើងយកតែអាក្រហមកដាលណាបើយើងនិយាយទៅអាហ្នឹងក្រហមហ្នឹងគឺវាឆ្ងាញ់អាក្រៅហ្នឹងវាអត់ឆ្ងាញ់ទេអញ្ចឹងគាត់បកយកកដាលទេប្រៀបដូចជាស្អីកំមុំអញ្ចឹងណាអាក្រហមហ្នឹងគឺវាឆ្ងាញ់យ៉ាងឯងហ្នឹងហើយគាត់រៀបចំបកឲ្យស្អាតយកតែអាក្រហមហ្នឹងទេដើម្បីដាក់ម្ដុំទុកថែមនៅពេលដែលយើងចំហុយអញ្ចឹងទៅឥឡូវគាត់គោះដាក់ណាអ្នកទាំងអស់គ្នាមើលទៅឡើងក្រហមឆ្អិនឆ្អៃតែម្ដងមែនណាអ្នកទាំងអស់គ្នាហ្នឹងហើយសម្រាប់ពងនេះយើងដាក់ច្រើនគ្រាប់គួរសមដែរដើម្បីឲ្យឆ្ងាញ់ដើម្បីយកទៅវត្តហើយយើងមាន7ទុំអ្នកទាំងអស់គ្នា7ទុំហ្នឹងគាត់ធ្វើការយកគ្រាប់ចេញឲ្យហើយដើម្បីឲ្យយើងហូបទៅវាអត់តាក់មាត់ណាអ្នកទាំងអស់គ្នាព្រោះអីតែមានគ្រាប់យើងតាក់មាត់ហូបអត់ឆ្ងាញ់ទេហើយយើងមានលក់បន្លែមានខ្ទឹមមានខ្ទឹមក្រហមខ្ទឹមសមានម្ទេសអញ្ចឹងទៅហើយយើងដាក់ថែមពងមាន់បន្ថែមទៀតដើម្បីឲ្យរសជាតិវានឹងកាន់តែឈ្ងុយឆ្ងាញ់អញ្ចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយគ្រឿងប្រដាប់ទាំងអស់ហ្នឹងរៀបចំហើយយើងនឹងធ្វើការផ្សំលាយចូលគ្នាព្រោះអីប្រហុកហ្នឹងធ្វើការច្រាមហើយមានដូចជាអំពិលទុំមានអីហ្នឹងនេះគ្រឿងស្កររ៉ឺឌីប៊ីចេងបន្តិចដើម្បីទុកធ្វើការសំគ្រឿងហ្នឹងហើយប្រហុកនេះគាត់ច្រាមថែមទៀតដោយសារវាអត់សូវមាត់ហើយគាត់ធ្វើការដំខ្ទឹមហ្នឹងហើយដំខ្ទឹមហាន់តិចទៅដើម្បីឲ្យវាស្រួលនៅពេលដែលយើងកូរគ្រឿងវាចូលសពសាច់ក្នុងប្រហុកយើងតែម្ដងអញ្ចឹងណាអ្នកនរគ្នាហ្នឹងហើយឥឡូវនេះយើងចាប់ផ្ដើមធ្វើការដាក់ចូលទៅក្នុងឆ្នាំងដើម្បីធ្វើការកូរយើងដាក់ប្រហុកចូលហើយយើងដាក់ខ្ទឹមចូលអញ្ចឹងទៅដើម្បីកូរលាយចូលគ្នាទៅឲ្យសពឲ្យចូលគ្រឿងដើម្បីយើងធ្វើការចំហុយហ្នឹងហើយយើងដាក់ខ្ទឹមក្រហមណាហ្នឹងហើយបន្តមកទៀតយើងធ្វើការដាក់ពងមាន់ចូលពងមាន់ហ្នឹងដាក់ឲ្យយើងច្រើនគ្រាប់បន្តិចដើម្បីឲ្យវាឆ្ងាញ់ហើយណាមួយប្រហុករបស់យើងវាប្រៃស្រាប់អញ្ចឹងពេលដែលយើងដាក់ចូលទៅដើម្បីកាត់បន្ថយជាតិប្រៃហើយយើងដាក់អំពិលទុំចូលអ្នកទាំងអស់គ្នាអំពិលហ្នឹងដាក់ទៅធ្វើឲ្យវាមានបង្កើនរសជាតិរៀងជូរពេលខ្លះអ្នកខ្លះគាត់មិនបាច់ចាំហូបក្រូចឆ្មាចាំបាច់បន្ថែមពីលើក៏បានដែរតែគ្រាន់ថាទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាអញ្ចឹងទៅហើយយើងដាក់សាច់ជ្រូកចូលសាច់ជ្រូកនឹងដែលយើងច្រាមហើយហ្នឹងណាហ្នឹងហើយយើងដាក់ស្ករចូលទៅយើងដាក់រ៉ឺឌីបន្តិចហើយយើងដាក់ប៊ីចេងបន្តិចដើម្បីឲ្យបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់អញ្ចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយយើងធ្វើការដាក់ទឹកលាយបន្តិចដើម្បីឲ្យវារៀងរាវបន្តិចព្រោះអីប្រហុករបស់យើងវារៀងខាប់អញ្ចឹងទៅយើងថែមទឹកបន្តិចហើយយើងច្រវល់កូរឲ្យសព្វចូលគ្នាអ្នកទាំងអស់គ្នាហ្នឹងហើយកូរឲ្យសព្វណាអ្នកទាំងអស់គ្នាបើកូរអត់សព្វទេវាអត់ស្មើសាច់ទេពេលយើងចំហុយទៅអាសាច់ជ្រូកនៅដោយសាច់ជ្រូកចឹងទៅហើយអាពងនៅដោយពងចឹងអត់ឆ្ងាញ់ទេតើតើអ្នកទាំងអស់គ្នាហ្នឹងធ្វើការកូរឲ្យសព្វដើម្បីឲ្យរសជាតិវាហ្នឹងចូលគ្នាបានសព្វល្អហ្នឹងហើយអ្នកទាំងអស់គ្នាហើយយើងព្យាយាមកូរទៅហើយអានេះបន្លែលក់របស់យើងធៀមតិចទៀតយើងធ្វើការលាងទឹកចឹងទៅហើយខ្ញុំអត់បានថតទេចំហុយអីហ្នឹងនេះពងទាប្រៃរបស់យើងដាក់ធ្វើការចំហុយសិនណានេះយើងដាក់ក្រោយដើម្បីឲ្យមើលទៅវាមានសម្រស់ស្អាតយើងដាក់ពីលើទេអានេះដើម្បីឲ្យយើងឃើញសម្រស់ស្អាតហើយយើងមានម្ទេសយើងធ្វើការដាក់ម្ទេសចូលតិចទៅដើម្បីបង្កើនរសជាតិហ្នឹងហើយឥឡូវយើងធ្វើការដាក់ចំហុយនៅក្នុងឆ្នាំងរបស់យើងនេះយើងចាប់ផ្ដើមធ្វើការកាច់ហ្គាសដើម្បីឲ្យយើងដាក់ទឹកហើយយើងដាក់ឆ្នាំងរបស់យើងធៀមសម្រាប់ចំហុយដោយសារខ្ញុំអត់មានកធុនដាក់អ្នកទាំងអស់គ្នាដោយសារកធុនយកទៅប្រើអស់ទៅហើយយើងចំហុយរៀងបានមកល្មមបន្តិចយើងដាក់ពងចូលហើយខ្ញុំអត់បានថតតែអានេះយើងដាក់ឲ្យគ្រាន់តែវារៀងគោកបន្តិចយើងដាក់ពងចូលយើងដាក់ម្ទេសចូលទៅដើម្បីឲ្យមើលទៅវាតំណើងហើយពងហ្នឹងនៅពីលើមានថាពងរបស់យើងហ្នឹងវាស្មើនឹងឆ្អិនស្រាប់ហើយយើងដាក់តែបន្តិចទៅយើងមកសន្ទុះទៅដើម្បីឲ្យវា
មើលទៅឲ្យវាស្អាតណាយើងរៀបឲ្យវាស្អាតមើលទៅមានសម្រស់ដូចបុប្ផាទឹមរីកចឹងណាហ្នឹងហើយអានេះយើងធ្វើការចំហុយឥឡូវហ្នឹងប្រហុករបស់យើងបានឆ្អិនរៀបរយហើយអ្នកទាំងអស់គ្នាមិនដែរអ្នកទាំងអស់គ្នាមើលទៅតំណើងអត់បាទមើលទៅយើងសឹងថាឃើញបន្លែចង់យកទៅជ្រលក់ចុចតែម្ដងចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយប្រហុករបស់យើងឆ្អិនហើយឥឡូវយើងដួសដាក់ចានហ្នឹងហើយមានប៉ុណ្ណឹងឯងនេះហើយយើងធៀមបន្លែធៀមលក់អីសម្រាប់យកទៅវត្តហ្នឹងហើយមានប៉ុណ្ណឹងអរគុណជម្រាបលា